អ្វីដែលតាក់ទងនឹងបញ្ហាមូអាសប៊ីនយ៉ាបាលជាមួយនឹងរ៉ាស៊ូលុលឡោះសាសឡាមគឺចូលដល់ខលីហ្វាអ៊ូម៉ាត់បិនខតតបមូអាសនឹងមានជីវិតបន្តវិញលុះដល់ពេលដែលអ៊ូម៉ាត់បិនខតតបកាន់ជាខលីហ្វាគេរំលឹកមិនរំលឹកដល់អប៊ូបកាបិនអាសិបទៀតទេអាសាក៏នោះនៅជាមួយនឹងខលីហ្វាទី1ហើយបន្តមកអ្វីដែលជាដំណើររឿងដែលសំខាន់សំខាន់នេះគឺនៅជាមួយនឹងអ៊ូម៉ាត់បិនខតតបទៀតសម័យក្រោយពេលដែលសាសនាអ៊ីស្លាមក៏រីកហៅថាទឹកដីអ៊ីស្លាមរីកធំទៅធំទៅដោយសារអ្នកចូលកាន់សាសនាអ៊ីស្លាមមកច្រើនចឹងកាលណាពីមុនគឺมันមានពុះជាប្រទេសជ្រៀកជ្រែកឯណាឲ្យតែណាគាត់ចូលកាន់សាសនាប្រទេសអ៊ីស្លាមទាំងអស់ចូលមកចឹងទៅវាធំចឹងវាត្រូវការអ្នកគ្រប់គ្រងទៅតាមតំបន់នីមួយៗដែលចេញពីទឹកដីម៉ាឌីណាដែលជាសាវ័ននបីដ៏ល្អហ្នឹងឯងដល់តម្រូវការដូចនេះនេះថ្ងៃមួយគឺយ៉ាហ្ស៊ីតបិនអាប៊ីសូហ្វយ៉ាននេះតែគាត់នៅលើទឹកដីសាមនេះគាត់បានញើលិខិតមួយស្នើមកអ៊ូម៉ាត់បិនខតតបដើម្បីឲ្យជួយបញ្ជូនអ្នកដែលចេះកូរអានអ្នកដែលចេះហូកុំហ្វីកោះអ្នកដែលចេះវិរឿងសាសនាអ៊ីស្លាមពិតប្រាកដនេះពីសាវ័ននប៊ីនេះឲ្យបញ្ជូនទៅតាមតំបន់មួយមួយតើមកគ្រប់គ្រងឲ្យតំបន់មួយមួយឥឡូវនេះប្រទេសមួយមួយពីមុនតំបន់ទេឥឡូវដល់ប្រទេសមួយមួយអញ្ចឹងពេលហ្នឹងអ៊ូម៉ាត់បិនខតតបហៅមនុស្សទាំង5នាក់ដែលជាអ្នកប្រមូលកូរអានកាលសម័យនប៊ីបន្ទាប់មកអប៊ូបកាបន្ទាប់មកដល់សម័យគាត់នេះហៅមកជួប5នាក់ហ្នឹង5នាក់ហ្នឹងគឺមានមូអាសប៊ីនយ៉ាបាលអ៊ូបាដាអ៊ីប៊នូស្វាមីតអប៊ូអាយូបអ៊ូបៃអ៊ីប៊នូកាអាប់អប៊ូដារដាសត្វតែជាសាវ័តកំពូលរបស់នប៊ីដែរហើយជាអ្នកគ្រូកូរអានណាអញ្ចឹងប្រមូលមកបាននិយាយទៅកាន់ថាឥឡូវនេះនៅទឹកដីសាមទាំងមូលទឹកដីសាមក៏មុនវាធំវាមានប៉ាឡេស្ទីនវាមានអេរ៉ាក់យ៉ាងអីទៅតំបន់អស់ហ្នឹងណាអ៊ុំហ្នឹងសាមពីមុនបើលើពុះចូលជាតិតែឥឡូវនេះអ្នកដែលអ៊ីខ្វានពុះមួយរបស់ណាឯងចាត់តែពុះមួយមានអ្នកដែលចូលសាសនាអ៊ីស្លាមនេះនៅតំបន់សាមនេះត្រូវការអ្នកចេះឥឡូវខ្ញុំឃើញថាអ្នកឯង5អ្នកនេះតើអ្នកណាជាអ្នកស្ម័គ្រចិត្តខ្ញុំត្រូវការ3អ្នកក្នុងចំណោម5ត្រូវការ3អ្នកអញ្ចឹងពេលហ្នឹងក៏អ៊ូម៉ាត់បកលការងារឲ្យអ្នកទាំង5ហ្នឹងពេលហ្នឹងមូអាសប៊ីនយ៉ាបាលក៏ដូចជាបណ្ដាសាវ័តដែល5អ្នកហ្នឹងគឺយល់ចិត្តគ្នានិយាយគ្នាថាឥឡូវនេះបើសិនជាថ្នាក់ដឹកនាំត្រូវការហើយគឺយើងត្រូវតែលះបង់ប៉ុន្តែបើសិនជាយើងមើលទៅមើលអាប៊ូអៃយូបអាឡាន់សូរីគាត់ចូលវ័យចំណាស់ហើយគាត់ទៅអត់បានទេគាត់គាត់នៅទីដីម៉ាឌីណាចុះអីហ៎អូអ៊ូបៃបេនកាអាប់នេះរ៉យូលុនម៉ារីតគឺជាអ្នកដែលមានជំងឺទៅអត់បានទេហើយគាត់នៅកន្លែងចោះនៅក្នុងទឹកដីម៉ាឌីណានេះចោះអញ្ចឹងវានៅសល់តែយើង3នាក់ទេត្រូវតែធ្វើតាមបទបញ្ជារបស់ថ្នាក់ដឹកនាំឃើញទេសាវ័ននេះគឺលះបង់ចឹងតើក៏ទៅបង្រៀនហើយបង្រៀនយ៉ាងម៉េចយកអលមូទៅបង្រៀនមិនអត់យកអលមូទៅបង្រៀនបានអីចេះទៅទៅធ្វើអីបើអត់មានអីអលមូទៅបង្រៀនទៅបង្រៀនហើយចេះឲ្យចូលសាសនាអ៊ីស្លាមណែនាំអំពីអ៊ីស្លាមនៅពិតប្រាកដអញ្ចឹងពេលជាចេញដំណើរទៅនេះដូចជាទាំង3នាក់នេះអ៊ូបាដាអ៊ីប៊នូសូមិតនេះគេឲ្យគាត់នៅហឹមស៊ីនេះគឺនៅទឹកដីអេរ៉ាក់ហើយដល់អប៊ូអាយូបអាល់អាន់សូរីឲ្យទៅនៅឌីមីសមូស៊ីដល់មូអាសប៊ីនយ៉ាបាលទៅប្រទេសប៉ាឡេស្ទីនទៅប៉ាឡេស្ទីនទៅជួនមូអាសប៊ីនយ៉ាបាលគេគាត់ត្រូវមានទូនីតិត្រូវប៉ាឡេស្ទីនពេលបច្ចុប្បន្ននេះឯងអានេះក៏សាមដែរនៅប្រទេសសាមនិយាយពីដំណើរគាត់ដល់ទីនោះហើយគឺគាត់ការងារតវ៉ះរបស់គាត់នឹងហើយសាបត្តិរបស់នប៊ីមិនបានទុកពេលវេលាឲ្យទំនេរទេដល់នៅអ្វីដែលគាត់មានសម្រាប់សាសនាអ៊ីស្លាមសម្រាប់នៅនៃជួរថ្មីហើយផ្ដាល់របស់សាវ័ននប៊ីគឺសិតជាកេមរតកដែលបន្សល់ទុកនៅនប៊ីសុសឡាមដែលគាត់ទន្ទេញចងចាំទាំងអស់នេះគឺផ្ដាល់អត់មានឲ្យខុសពីអានឹងបានហើយការផ្ដាល់របស់សាវ័ននេះគឺជាសុនណះរបស់នប៊ីព្រោះនប៊ីបានណែនាំឲ្យអត់ពីគាត់ទៅសុនណះរបស់សាវ័នរបស់គាត់ចឹងមានន័យថាអ្វីដែលមានការអនុវត្តរបស់សាវ័ននប៊ីគឺពិតជាក្នុងសុនណះរបស់នប៊ីយើងមូហាម៉ាត់សុសឡាមធ្វើទៅបានហើយគេនិយាយពីជីវិតចុងក្រោយរបស់មូអាសប៊ីនយ៉ាបាលគាត់ទទួលបលាគឺជំងឺឆ្លងនៅប៉ាឡេស្ទីនគាត់ឆ្លងជំងឺដែលមាន
มีโรคฉลองได้สมดอดควรทั่วบมพดแต่จังกอดเปลี่ยนกอดเจ็ดดอลบาฟัดจะได้สลับอันหมดดอลกอดบานนั้นโดยโซนกลมน้ำมวยยังไงรับในจุดนี้เนี่ยเรื่องกลมน้ำปรากฏกลมน้ำมวยกับโซธามาร์ฮับบิลเมาที่มาร์ฮับแต่เมียนในท่าโสมสวากุมสิกระไดสลับโสมสวากุมก็คล้ายกันจะทำสิกระไดสลับมันมาดอลก่อนอย่างนั้นนะเจอิรุนเจอาบะดัลกิยับเมียนในท่าโดยท่านเนี่ยได้เมาจิระในบ้านมาดอลฮะกล่าวไปว่าตัวเมียนยูฮะยังจะสิกระไดสลับมาดอลแล้วก็เอาเมียนในน้ำมวยปัดเองมาดอลแล้วเนี่ยហើយចុងក្រោយនេះគាត់បាននិយាយថានៅពាក្យមួយថាការស្រឡាញ់របស់គាត់មិត្តដែលជាទីស្រឡាញ់របស់គាត់វាជាភៀវមួយប៉ុន្តែធ្វើម៉េចក៏សោកស្ដាយដោយសារពេលវេលាដែលអល់ឡោះកំណត់មកគាត់មិនអាចបង្កាយបានហើយគាត់មើលទៅលើមេឃហើយគាត់និយាយនៅភាសាមួយថាអល់ឡោះជាម្ចាស់ប៉ុន្តែអល់ឡោះដឹងហើយថាលិនរស់នៅលើផែនដីនេះមិនមែនលិនស្រឡាញ់ dunia នេះទេឃើញទេខ្ញុំមិនមែនស្រឡាញ់ dunia នេះទេហើយខ្ញុំក៏មិនមែនមានបំណងចង់រស់នៅលើ dunia នេះវិញដើម្បីឲ្យដាំដុះអានេះដាំដុះអានោះដាំឈើនេះដាំឈើនោះក៏មិនមែនដែរប៉ុន្តែវាគ្រាន់តែជាការងារមួយសម្រាប់ជាការឆ្លងជីកជីកអីគេជីកយានជំនិះដើម្បីឆ្លងកាត់តែប៉ុណ្្នឹងទេឃើញទេអញ្ចឹងក៏គាត់ដល់ម៉ោងដែលគាត់ទទួលមរណភាពទៅហើយគាត់ក៏បានទូអើសុំពីអល់ឡោះថាអល់ឡោះហ៊ុមតកបលណាហ្វស៊ីបិខៃរិនម៉ាតកបលហ៊ូបិហ៊ីណាហ្វសុនណាហ្វសានមូមីណាសូមអល់ឡោះជាម្ចាស់ទទួលយកខ្លួនបដានរបស់ខ្ញុំខ្លួនប្រាណរបស់ខ្ញុំដោយសារអំពើល្អផងមាននេះឲ្យពលឹងរបស់ឡាត់ថាដល់លើប្រការល្អផងដោយអ្វីដែលអល់ឡោះទទួលយកពីអ្នកដែលមានជំនឿមុនមុនផងដែរតែក៏សុំពីអល់ឡោះហើយគាត់ក៏វ៉ាហ្វាត់ទៅគេយើងឃើញថាដំណើររឿងនីមួយនីមួយរបស់សាវ៉ាន់នប៊ីគឺមានជាប់នៅស្លាកស្នាមនៃការតស៊ូនៃការផ្សព្វផ្សាយសាសនាអ៊ីស្លាមរហូតមកដល់យើងពេលបច្ចុប្បន្នប្រសិនបើមិនមានសាវ៉ាន់នប៊ីទេទោះថាយើងសាកសម័យមើលថាតើនរណាជាអ្នកដែលថតចម្លងច្បាប់ពិតប្រាកដពីនប៊ីមកឲ្យយើងបានអត់មានទេយើងវាជាគុណបំណាច់របស់សាវ៉ាន់មួយមួយនេះមុននឹងដល់ជីវិតរបស់គេនេះគេបានបំរើសាសនាអ៊ីស្លាមសពបែបយ៉ាងទាំងអស់សពបែបយ៉ាងទាំងអស់ចឹងបានជានប៊ីថាគុណតម្លៃរបស់សាវ័តរបស់គាត់នេះមិនអាចនរណាមួយសំបីតែមាសប៉ុនព្រំមហុតក៏អត់ស្មើដែរមិនស្មើទេតម្លៃសាវ័តរបស់នប៊ីចឹងនរណាហើយដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់សាវ័តនប៊ីឧលម៉ាខ្លះពន្យល់ថាអាចចេញក្រៅសាសនាអ៊ីស្លាមអ្នកខ្លះគាត់និយាយទៅគោះបោះបោកទៅលើតម្លៃនៃសាសនារបស់សាវ័តនប៊ីណាគឺទូសារធ្ងន់ណាស់ព្រោះអ្នកទាំងអស់នោះហើយជាអ្នកដែលការពីសាសនាអ៊ីស្លាមបន្តពីនប៊ីមកជាអ្នកដែលផ្សព្វផ្សាយតាមរយៈចងក្រងបន្តមកទៀតមិនមែនជារឿងធំធម្មតាទេបើអត់ពីអ្នកនោះសាសនាអ៊ីស្លាមមិននឹងបាត់តាណាហើយទេបាត់អស់បាត់តាយើងមានតម្លៃអ៊ុលម៉ាមួយមួយគឺខ្ពស់ណាស់ចេះតម្រាំតម្លៃសាវ៉ាន់នប៊ីដែលជាអ្នកដែលអ៊ុលម៉ាទៅយកអិលមូនទៅពីសាវ៉ាន់នប៊ីយើងមិនមែនជារឿងមួយធម្មតាទេម្នាក់គឺត្រូវតែសរសើរត្រូវតែលើកតម្កើងសាវ៉ាន់នប៊ីទោះបីយើងអត់ទាន់ក៏ដោយតែត្រូវតែលើកតម្កើងព្រោះអ្នកទាំងអស់នោះហើយជាអ្នកដែលមានគុណបំណាច់បំផុតមកលើយើងសម័យក្រោយក្រោយនេះតែនិយាយសុំពីអល់ឡោះហ៊ូស៊ុបហានជាម្ចាស់អល់ឡោះលើកតម្កើងមនាសាបនាវីហើយសុំពីអល់ឡោះជាម្ចាស់ឲ្យយើងទាំងអស់គ្នាបានចូលទីតាំងសូរ្យគ្រដ៏ល្អជាកន្លែងល្អជាមួយនឹងមនាសាបនាវីនៅថ្ងៃនេះបាទទាំងអស់គ្នាអាសាវសលនប៊ីជីណាមូហាំម៉ាឌីវ៉ាអាលីវ៉ាសាប៊ីអ៊ីនសាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡា